ចាសសួស្តីបងប្អូនទាំងអស់គ្នាបន្ទាប់ពីស្ងាត់ព័ត៌មានក៏ដូចជាមិនបានចេញអត្ថបទតេតងនឹងកញ្ញាហិនចាន់នីរ័ត្នចំនួន ចាហើយពេលនេះកញ្ញាហិនចាន់នីរ័ត្នហាក់បីដូចជាធ្វើឲ្យแฟนៗក៏ដូចជាអ្នកគាំទ្រមានការចាប់អារម្មណ៍និងងឿងឆ្ងល់ខ្លាំងបន្ថែមទៀតហើយដោយកញ្ញាបានជ្រើសរើសយកលោកខែមនុស្សមកធ្វើការផ្លាយជាមួយគ្នាដើម្បីប្រម៉ូទផលិតផលខ្លួនបន្ទាប់បីជាយ៉ាងណាលោកខែមនុស្សពេលនេះមានពិន្ទុលើសលោកសេងមង្គលមួយពិន្ទុទៅហើយដោយសារតែខ្លួនបានសាសនាជាមួយនឹងកញ្ញាហិនចាន់នីរ័ត្នទាំងការសម្ដែងរឿងនិងការឡាយជាមួយ
chẳng hỏi thua ai fan fan nâng cứ hìa tật mọt tài mặt đòn hay sân khâm tha chà nâng hay hay chẳng ọc nia khai thơm mây hay ọc côn nịt châm sâu mình chập vì tổ trăm bánh đi bật xin miền ở vầy khó chí gô sâu mong ôm bệnh ta khăn tài bệnh tô sâu mình nhát cửa rụng nâng châm riêng liền.